3នឹងវាកំពុងតែបោះចំហៀនមកហើយណានៅពេលណាដែលកូនទាំងឡាយបានឃើញអំពីទស្សនវិជ្ជានិងហេតុទាំងឡាយកើតមាននៅក្នុងលោកទាំងមូលគ្រប់ទីកន្លែងហើយបានន័យថាដំណើរចំហៀននៃវាល3នោះវានឹងចាប់តាមបោះចំហៀនចូលមកដែលតម្រូវឲ្យមនុស្សលោកនាំគ្នាកុំឲ្យធ្វើប្រហែសនៅក្នុងផ្លូវប្រធននោះហើយណាទំនាយគេថាទំនាយសន្តរកັບចូលមកដល់នឹងគឺវាចឹងមនុស្សដែលស្គាល់ខ្លួនឯងនៅពេលណាដែលទំនាយនឹងវាចូលមកដល់គឺគេនាំគ្នាមិនធ្វើប្រហែសទេនៅក្នុងផ្លូវប្រធនរបស់ពួកគេនោះមនុស្សល្អពេលនោះមានតិចបំផុតដែលស្វះស្វែងនាំគ្នាឡើងភ្នំចូលព្រៃខំចម្រើនសមាធិកម្មដ្ឋានចម្រើនវិបស្សនាកម្មដ្ឋានមិនទៅលូកលាន់ជាមួយនឹងមនុស្សពីលទាំងឡាយណាដែលកំពុងទៅប្រកបប្រចាក់ដណ្ដើមយកសម្បត្តិគ្នានោះទេឃើញទេនឹងគេឲ្យយើងយល់ចឹងហើយត្រូវព្យាយាមប្រឹងប្រែងសម្អាតនៅធម្មជាតិទាំង6របស់ខ្លួនហ្នឹងឲ្យមានពន្លឺគ្រប់គ្នាឡើងធម្មជាតិទាំង6ដែលមាននៅក្នុងសម្បកកាយហ្នឹងមានសារៈសំខាន់ជាទីបំផុតណាដែលតម្រូវឲ្យយើងគ្រប់គ្នារៀនស្គាល់ឲ្យច្បាស់ធម្មជាតិទាំង6ហ្នឹងមិនចេះស្លាប់ទេហើយមានអាយុកាលមិនធម្មតាទេអាយុកាលច្រើនមកហើយធម្មជាតិទាំង6របស់មនុស្សគ្រប់គ្នានឹងអាយុកាលច្រើនមកហើយរាប់ពាន់ឆ្នាំហើយណោះហើយធម្មជាតិនីមួយៗគឺសុទ្ធតែជាព្រះធម្មជាតិមិនដឹងជាត្រាស់ដឹងប្រមាណមកហើយទេធម្មជាតិរបស់យើងទាំង6ហ្នឹងត្រូវយល់អញ្ចឹងហើយព្រះធម្មជាតិរបស់យើងដែលមករកសម្បកកាយថ្មីនៅក្នុងបច្ចុប្បន្នហ្នឹងណាហើយចាំទុកណាអាយុកាលច្រើនមកហើយដែលតម្រូវឲ្យសម្បកកាយមួយដែលឈរកាន់អនិច្ចំស្វែងយល់អំពីធម្មជាតិរបស់ខ្លួននឹងឲ្យមែនតើមិនបាច់ទៅរកព្រះឯណាទេគ្រប់ព្រះគឺនៅក្នុងសម្បកកាយរបស់មនុស្សលោកគ្រប់គ្នានឹងហើយមិនថាព្រះសិវៈព្រះវិស្ណុព្រះព្រហ្មទេវតាគ្រប់អង្គណាស្អីទាំងអស់អានុភាពស្អីទាំងអស់គឺមាននៅក្នុងសម្បកកាយរបស់ខ្លួនទាំងអស់ដែលគេហៅថាធម្មជាតិទាំង6នោះឃើញទេមានពន្លឺគ្រប់ធម្មជាតិហើយពន្លឺនីមួយដែលឈរកាន់នៅតាមធម្មជាតិទាំងអស់នោះទាំង6នោះមានពន្លឺពណ៌ខុសគ្នាទៀតផងគ្រូដំបងវែងលោកឪខ្ញុំកណាខំស្ដាប់លោកឪមកហឹងនឹងហើយប្រឹងប្រែងស្ដាប់នៅអ្វីដែលជាសច្ចធម៌ហើយនាំគ្នាប្រតិបត្តិចាស់មុនពេលដាក់ចិត្តជឿលោកឪហាមហើយហាមទៀតត្រូវយកពាក្យសម្ដីរបស់លោកឪទាំងឡាយនេះទៅធ្វើការពិចារណាតាមរយៈធម្មជាតិបញ្ញារបស់ខ្លួនជាមុនបើស្វែងយល់ឃើញថាវាជាសច្ចធម៌ពិតចង់ឆ្លោះបញ្ចាំងឲ្យមនុស្សបានយល់ហើយនាំគ្នាប្រតិបត្តិគោរពតាមទៅកាលណាយើងគោរពតាមបានល្អអ្នកដែលទទួលសេចក្តីសុខចម្រើនគឺកូនទាំងឡាយមិត្តពធអ៊ំពូមួយនឹងហើយមិនមែនបានមកលោកតាអ្នកខំប្រឹងសំដែងនេះទេបងว่าសាធុពិតជាជ្រះថ្លាណាស់លោកឪកូនសូមជូនពរលោកឪជៀសផុតពីជំងឺផ្សេងសាធុកូនហ្នឹងហើយសុភីក្រវាញកូនរៀនយល់ហើយខំសមាធិរាល់ថ្ងៃខំជាប់យាមរាល់ថ្ងៃតាមលោកឪសាធុកូនហ្នឹងហើយអង្គពន្លឺមាសលោកតាក្នុងខែនេះទិសពាយប់មិនល្អដែលមានចំហាយក្របីទូភីតែនៅក្នុងផ្ទះនឹងហើយទិសពាយប់នេះក៏មិនល្អទេណា
đôi lúc ấy ban prap hai nơi từ phía doạp từ không tốt con ơi con na tê mà còn a tê mà đặt chỉ va ai lên nhà lót hai con ơi tên là cô đó nữa nhưng không tốt con này mình con quạt tê mà tới đằng lợi lại nhá rồi chân từ cho chùa quạt thân đàn chân quạt nó thật tê mà chân vạ tao ra nghe lỗi xôm mưa sầm lúa thân năng ai sụp phí không prang prang chăm ranกรรมฐานสมาธินึงหอยบานสำรัจที่จำเพียนที่มวยดามใบจำรานกรรมฐานสมาธิหอยบานสำรัจโกนจังไรเต๋อศึกษาอมปีดำนาทอมาเจียดย่างผมมวยได้เป็นขนมสมบอกกายคลุนไอนึงมันเนี้ยโดยการปรองประหยัดนะสกอลทอมาเจียดในมวยโดยหอยบานใจรำไรจังทอมาเจียดวิญญาณโชคกันนึกอะไรนามีนเพียรกัดเพื่อไอ้คลาความมาเจ็ดวิญญาณคือการในจอมเนี่ยกระดาษขบาลขังเลือดบ่อยยื่นในเกหาทาประปอนครัวน้อยน้องเกหาทาวิญญาณนั่งมีนเพียรกัดปีแต่เตยกระตัวหายก็เตยดังทาวิญญาณคือเชี่ยมาจ้าในท่อมาเจ็ดแดงปรำมวยวิญญาณนั่งกอดมีนเพียรกัดปีแต่เตยกระตัวกลายเป็นน้องอัดเมียนเพียรกัจเอเดตรทัวเตวิญญาณคือรองจำซอยแต่อารมณ์ซอกหนึ่งซอยในอารมณ์ตกแต่ปีหนึ่งบาทอมาเจียดแตงปรำมวยในคราวคาบังในคราวมาเดินวิญญาณน้องนอนขึ้นเปิดเรื่องข้อเนี่ยได้บังกอกรัวมหันตรายคือวิญญาณซอยในอารมณ์ตกเห็นไหมหายโยวิญญาณเปรียบโดยเชียร์ถ่ายกายมวยโดยเชียร์ถ่ายกายกับปลามวยได้เอาไว้ครบยางเติมเปิ้งไปแต่เลยกัปตันในกระป๋าหนุคือดวงจัดหน่อยให้ในคราวดวงจัดนั่นคือเมียนปัญญาเมียนทอมาเจียดสัญญาเมียนทอมาเจียดปราณทอมาเจียดเจดพูดรวมแต่งกายระบายยังได้เปรียบโดยเชียร์สมบอกกับปลาหรือก็สมบอกแต่นี่บาแตงปรามน้องสหกาเคลียเหมือนบานละอเนี่ยได้แต่ตัวพอลโคยขาดกับปลาเล็กเนี่ยได้ขาดบองคือวิญญาณซอยเนื้ออารมณ์ตกแต่บาทอมมาเชียดแตงปรามสมาจึกแตงปรามในขนมกับปลาโนดักนอนกับปลาโนบานละอเนี่ยได้แต่ตัวพอลละอโนคือวิญญาณซอยเนื้ออารมณ์ตกหายวิญญาณนั่งทอมมาเจ็ดปัญญาคือเตยแต่เมียนกาประไทยจะโดนขณีจอมเจริญกาดังแต่งลายเหมือนแมนดังตามระยะวิญญาณเด้